មន្ត្រីសង្គមសវើនឹងបរតអំពីវនីអាញាធិបតីចំនួនសង្គ្រោះបន្ទាន់ជូនដល់បរតដែលរងគ្រោះដោយសារតែជំនន់នៅខេត្តបន្ទាយមានជ័យពលករខ្មែរបន្តជួបវិបត្តិប្រាក់ចំណូលនៅគ្មានការងារធ្វើទៀងទាន់នៅក្នុងប្រទេសថៃសហជីពក្រុងជួបនឹងកម្មកកជួយចែករឿងប្រាក់ខែគោលថ្មីដែលសហជីពថាមិនទាន់គ្រប់គ្រាន់ដើម្បីអាចរស់នៅត្រឹមត្រូវបានទេ មន្ត្រីវិជាសាស្ត្រថាកម្ពុជានៅតែមានករណីឆ្លងកូវីដ-19ច្រើនដោយសារតែវ៉ាក់សាំងមានប្រសិទ្ធភាពទាបខ្លាំងនិងធ្វើប្រហែសរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបានជាបន្តទៅនេះខ្ញុំបានសនចារតថាសូមជូនព័ត៌មានពិសាមន្ត្រីសង្គមសវើនឹងបរតអំពីវនីអាញាធិបតេយ្យពាក់ព័ន្ធផ្ដោតចំនួនសង្គ្រោះបន្ទាន់ជូនដល់បរតដល់រងគ្រោះដោយសារតែចំនួននៅក្នុងខេត្តបន្ទាយមានជ័យឲ្យបានគ្រប់គ្នាការលើកឡើងនេះបន្តពីទឹកចំន
ំបានជួយប្រកាសបានគ្រប់គ្នានៅឡើយទេបានពីរដ្ឋធានីវ៉ាស៊ីនតោនលោកមេរិនរីកាព័រមេនីមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ក្នុងខេត្តបន្ទាយមានជ័យឲ្យដឹងថាចំនួនទឹកភ្លៀងបូកផ្សំទឹកហូរច្រោះពីប្រទេសថៃធ្វើឲ្យទឹកជន់លិចលង់ផ្ទះសម្បែងនិងស្រូវរបស់ពលរដ្ឋរាប់ពាន់គ្រួសារអស់រយៈពេលមួយសប្តាហ៍មកហើយពួកគាត់អាងថាអាជ្ញាធរបានផ្តល់ស្បៀងអាហារនិងជួយសង្គ្រោះពលរដ្ឋខ្លះដែរក៏ប៉ុន្តែមានពលរដ្ឋមួយចំនួនរស់នៅសង្កាត់ប៉ោយប៉ែតត្អូញត្អែថាពួកគាត់ពុំទទួលបានជំនួយមនុស្សធម៌ពីអាជ្ញាធរនៅឡើយទេពលរដ្ឋរងគ្រោះដោយទឹកជំនន់រស់នៅសង្កាត់ប៉ោយប៉ែតលោកប៊ឿនរតឲ្យដឹងនៅថ្ងៃទី28ខែកញ្ញាថាពលរដ្ឋរាប់រយគ្រួសារនៅសង្កាត់ប៉ោយប៉ែតកំពុងខ្វះខាតស្បៀងអាហារហើយនៅមិនទាន់ឃើញមន្ត្រីរដ្ឋាភិបាលផ្តល់ជំនួយជូនដល់ពួកគាត់នៅឡើយទេលោកថាវិបត្តិជំងឺ COVID-19 ធ្វើឲ្យពលរដ្ឋលំបាកវេទនាមួយកម្រិតទៅហើយហើយស្ថានភាពទឹកជំនន់នេះនឹងរឹតតែធ្វើឲ្យពលរដ្ឋលំបាកវេទនាបន្ថែមទៀតគេទៅអត់ធម្មតាអីមិនតិចផងសំបីដល់កោមកគ្រប់គឺបើនិយាយទៅដូចលក្ខណៈយើងនិយាយទៅវាពិបាកជួយខ្ញុំអីខ្លះគ្មានបានអីតិចប៉ុន្តែមានចំណុចខ្លះគេបានចំណុចខ្ញុំដូចអត់ធម្មតាអីគឺវានិយាយទៅដូចនិយមបពុះអីហ្មងពិបាកដែរចំណែកពលរដ្ឋម្នាក់ទៀតរស់នៅសង្កាត់ប៉ោយប៉ែតលោកស្រីឈៀងសុភីបសង្កេតឃើញថាអាជ្ញាធរបានយកចិត្តទុកដាក់ជួយសង្គ្រោះពលរដ្ឋនិងសង់ជំរកស្នាក់នៅបណ្ដោះអាសន្នជូនពលរដ្ឋរងគ្រោះជាច្រើនគ្រួសារបានទាន់ពេលវេលាល្អជាងឆ្នាំមុនៗលោកស្រីថាពលរដ្ឋរាប់រយគ្រួសារដែលជម្លៀសទៅកាន់ទីទួលសុវត្ថិភាពភាគច្រើនទទួលបានជំនួយស្បៀងអាហារនិងសម្ភារៈផ្សេងៗពីអាជ្ញាធររដ្ឋជាជនកំពុងឡើងមិនលើផ្លូវអាស៊ានហើយគ្រប់គ្នាទាំងអស់ជាជនដែលស្បឡើងនៅឆ្នាំទៅនៅឆ្នាំនេះឡើងមកនៅមុនកំណត់រាល់ដងឡើងនៅខែ10តែឆ្នាំនេះបែរជាខែ9ឡើងមកនៅវាលេចមុនអឺមានខូនគេមកជួយប្រាក់ធ្វើប្រាក់ធ្វើរហូតអូនឆ្លើយតបរឿងនេះអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយអះអាងថាអាជ្ញាធរបានត្រៀមលក្ខណៈច្បាស់លាស់ជួយសង្គ្រោះពលរដ្ឋឲ្យបានទាន់ពេលវេលាដោយយកបទពិសោធន៍ពីឆ្នាំមុនៗធ្វើជាមូលដ្ឋាននៅក្នុងការសិក្សានិងកែលម្អចំណុចខ្វះខាតអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាប្រាវិសុវស៊ីស្រីនៅថ្ងៃទី28ខែកញ្ញាថាចំពោះកិច្ចអន្តរាគមន៍ជួយសង្គ្រោះពលរដ្ឋរងគ្រោះដោយទឹកជំនន់អាជ្ញាធរបានអនុវត្តទាន់ពេលវេលាដែលមានកងអន្តរាគមន៍រៀបចំរួចជាស្រេចរុករកនឹងជួយសង្គ្រោះពលរដ្ឋដោយគ្មានពលរដ្ឋណាម្នាក់លំបាកនោះទេលោកថាទេសរដ្ឋមន្ត្រីលោកគុនគីមកំពុងដឹកនាំកម្លាំងចម្រុះចុះជួយពលរដ្ឋដោយផ្ទាល់និងណែនាំឲ្យមន្ត្រីជំនាញសង់ចម្រុះនៅទីទួលសវត្ថិភាពនិងផ្ដល់ស្បៀងអាហារជូនដល់ពលរដ្ឋឲ្យបានទាន់ពេលវេលាអ្វីដែលយើងបានត្រៀមហ្នឹងគឺយើងធ្វើការឆ្លើយតបទាន់ពេលអត់មានឲ្យទីទួលពលរដ្ឋណាដែលគាត់មិនបានអីទេម្នាក់ម្នាក់សុទ្ធតែគ្រួសារមួយមួយសុទ្ធតែយើងបានបើសិនជាគាត់ជំនះទៅតំបន់សវត្ថិភាពគឺយើងបានជួយគាត់ទាន់ពេលហើយយើងផ្ដល់នូវអ្វីដែលជាត្រីត្រូវការចាំបាច់អ្នកនាំពាក្យរូបនេះបន្ថែមថារហូតមកដល់ពេលនេះមានពលរដ្ឋជាង 5,000 គ្រួសារឬស្មើនឹងជាង 10,000 នាក់រស់នៅក្នុងស្រុកចំនួន6នៅក្នុងខេត្តបន្ទាយមានជ័យកំពុងរងផលប៉ះពាល់ដោយគ្រោះទឹកជំនន់និងបានជម្លៀសពលរដ្ឋជិត 1,000 គ្រួសារទៅកាន់ទីទួលសុវត្ថិភាពលើពីនេះទៀតគ្រោះទឹកជំនន់នេះក៏បណ្ដាលឲ្យប៉ះពាល់ដល់ស្រូវនិងដំណាំរួមផ្សំផ្សេងទៀតអស់ជាច្រើនពាន់ហិកតាថែមទៀតផងលោកបញ្ជាក់ថាមន្ត្រីជំនាញកំពុងស្រង់ទិន្នន័យបន្ថែមទៀតនិងបង្ហាញជាសាធារណៈនៅពេលក្រោយជុំវិញរឿងនេះប្រធានអង្គការពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីសង្កេតឃើញថាស្ថានភាពទឹកជំនន់នេះពលរដ្ឋរស់នៅទីប្រជុំជនរងគ្រោះធ្ងន់ធ្ងរជាងពលរដ្ឋនៅទីជនបទព្រោះទឹកលិចក្នុងក្រុងក៏ខ្វក់ខ្លាំងនិងមានក្លិនស្អុយប៉ះពាល់ដល់សុខភាពសាធារណៈលោកថាក្រុមហ៊ុនត្រៃនេះធ្វើឲ្យពលរដ្ឋរាប់រយគ្រួសាររស់នៅសង្កាត់ប៉ោយប៉ែត
កាន់តែរងនៅការលំបាកខ្លាំងនិងខ្វះខាតស្បៀងអាហារបន្ទាប់ពីជំងឺ COVID-19 ដែលទាមទារឲ្យអាជ្ញាធរត្រូវបង្កើនការយកចិត្តទុកដាក់ជួយសង្គ្រោះដល់ពួកគាត់នៅបងបែបហ្នឹងមានផលលំបាកច្រើនដែរព្រោះដោយសារតែលិចអ្នកខ្លះលិចមកទឹកហើយមកសព្ទាយវាអត់សិនមានជំនួយសង្គ្រោះបន្ទាន់នេះជាប្រជាពលរដ្ឋមួយចំនួនហ្នឹងណាទឹកចំនួនហ្នឹងជាងយ៉ាងណាក៏ខ្វះខាតស្បៀងអាហារដូចគ្នាទាំងអស់គ្នាណាបងបែបហ្នឹងចំណែកមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សប្រចាំខេត្តបន្ទាយមានជ័យលោកសុំចន្ទគីវិញលោកសង្កេតឃើញថាអាជ្ញាធរត្រៀមលក្ខណៈជួយសង្គ្រោះបុរដ្ឋបានល្អប្រសើរជាងឆ្នាំមុនៗក៏ប៉ុន្តែលោកថាការអភិវឌ្ឍផ្លូវថ្នល់ការស្ថាបនាប្រព័ន្ធលូទឹកនិងប្រឡាយទឹករបស់អាជ្ញាធរនៅខ្វះចន្លោះជាច្រើនធ្វើឲ្យស្ទះទឹកជាច្រើនថ្ងៃនិងលិចលង់ផ្ទះសម្បែងរបស់បុរដ្ឋជាច្រើនខ្នងកន្លែងទឹកផ្លូវទឹកសម្រាប់ដែលចេញសម្រាប់ដែលដោះគ្រោះហ្នឹងវាអត់ទៅរួចវាតូចពេកចង្អៀតពេកអាកន្លែងវាធ្លាប់ហូរធ្លាប់អីហ្នឹងត្រូវបានកាចដីលុបលក់អីអស់ហើយធ្វើជាកម្មសិទ្ធិអញ្ចឹងហើយដែលធ្វើឲ្យទឹកទាំងអស់ហ្នឹងនៅចាល់នៅអ្នកណាលិចណៃអញ្ចឹងហើយយើងគិតថាភ្នាក់ងាររបស់រដ្ឋហ្នឹងគួរតែពិនិត្យរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយឲ្យដឹងថាគិតត្រឹមថ្ងៃទី28ខែកញ្ញាទឹកចំនួននៅតែបន្តជន់លិចស្រុកចំនួន6និងឃុំសង្កាត់ចំនួន30នៅក្នុងខេត្តបន្ទាយមានជ័យអស់រយៈពេលមួយសប្តាហ៍មកហើយលើពីនេះទៀតទឹកលិចសាលារៀនចំនួន28កន្លែងវត្តអារាម10កន្លែងទឹកហូរកាត់ផ្លូវជិត200កន្លែងនិងមានមនុស្ស2នាក់ហើយបានលង់ទឹកស្លាប់ទន្ទឹមនឹងនេះខេត្តមួយចំនួនទៀតក៏កំពុងរងផលប៉ះពាល់ដោយទឹកចំនួនដែររួមមានខេត្តបាត់ដំបងខេត្តក្រចេះស្ទឹងត្រែងនិងខេត្តកំពង់ឆ្នាំងខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington បាទងារទៅមើលបញ្ហាប្រឈមម្ដងមកពី COVID-19 វិញពលករខ្មែរមួយចំនួនបន្តជួបវិបត្តិប្រាក់ឈ្នួលមិនទាន់ច្បាស់លាស់ដោយសារគ្មានការងារធ្វើត្រឹមត្រូវនៅក្នុងប្រទេសថៃបណ្ដាលមកពីការរាតត្បាត COVID-19 ជាមួយគ្នានេះក៏មានពលករខ្លះទៀតកំពុងត្រៀមឆ្លងដែនវើត្រឡប់ទៅរកការងារធ្វើនៅប្រទេសថៃវិញអ្នកខ្លមឺសិទ្ធិការងារនៅក្រៅប្រទេសជំរុញរដ្ឋាភិបាលរដ្ឋយន្តការដោះស្រាយវិបត្តិការងារនៅក្នុងស្រុកឲ្យពលករបើពុំដូច្នោះទេពួកគេនាំគ្នាលួចឆ្លងដែនទៅធ្វើការងារនៅប្រទេសថៃទាំងប្រថុយនៅក្រៅពេលបុណ្យភ្ជុំរួចបានពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសិទ្ធិនីរីកាពូរីមេនីទោះបីជាអត្រាការឆ្លងជំងឺ COVID-19 នៅក្នុងប្រទេសថៃបានថយចុះច្រើនយ៉ាងណាក្តីក៏ពលករខ្មែរនៅតែបន្តជួបវិបត្តិការងារជាដដែលដោយសារតែរោងចក្រនិងការដ្ឋានសំណង់មួយចំនួនបានខ្វះធនចាពលករម្នាក់ធ្វើការសំណង់នៅប្រទេសថៃលោកព្រៀបធាឲ្យវិទ្យុស៊ីសេរីដឹងនៅថ្ងៃទី28ខែកញ្ញាថាស្ថានភាពការងារនៅថៃនៅតែខ្សត់ហើយការដ្ឋាននិងការបិទរោងចក្រក៏កាត់បន្ថយកម្មករលែងរើសចូលធ្វើការទៀតដែរចាប់បច្ចុប្បន្នពលកររូបនេះនិងគ្រួសារនាំគ្នាដើររើអេតចៃដើម្បីបានប្រាក់ក្នុងមួយថ្ងៃប្រមាណពី2ទៅ300បាតគឺក្រោម10ដុល្លារគ្រាន់តែដោះស្រាយជីវភាពចាក្រៅតែពីការរកប្រាក់ផ្គត់ផ្គង់ប្រចាំថ្ងៃនេះហើយពលកររូបនេះក៏ត្រូវរកប្រាក់សងបំណុលធនាគារនៅកម្ពុជាផងដែរជាលោកប្រៀបធៀបបានខ្ចីប្រាក់ពីខ្មែរយកមកម៉ៅការសំណង់ខាត់នៅថៃដូច្នេះលោកនឹងបន្តទ្រាំលំបាកនៅប្រទេសថៃរហូតទាល់តែរកប្រាក់សងបំណុលធនាគារអស់ទើបលោកហ៊ានត្រឡប់ទៅប្រទេសកម្ពុជាវិញដូចថាធ្វើការអញ្ចឹងពីថ្ងៃអញ្ចឹងបាត់មួយខែអញ្ចឹងណាហើយណាមួយក៏យើងហូបចុកអីអញ្ចឹងទៅហើយវាខ្វះខាតយើងដើររងនិយាយចាំទៅពិបាកគ្រប់យ៉ាងមកដល់ខ្ញុំតាំងពីយកឈ្មោះកូនថៃពើតបញ្ជីមកគេបោកខ្ញុំអស់2លានបាតខ្ញុំទៅទីហត់ការខ្មាស់គេណាមួយទៅប្រាក់លុយអង្គការច្រើនពេកផ្ទះទៅប្រទេសវិញក៏ប៉ុន្តែវាទៅអត់រួចខ្វះលុយកាក់អីធ្វើដំណើរតាមផ្លូវអញ្ចឹងហើយណាមួយទៅដល់ខ្មែរគេខាងទួនៅខ្មែរដល់មួយខែជាងទៀតទៅយើងវាពិបាកនៅកន្លែងខាងទួដល់ម្ដងហើយនៅស្ងប់នៅនឹងហ្នឹងទៅជាស្ថានភាពការងារនៅប្រទេសថៃនឹងអាចងើបឡើងវិញនៅមួយរយៈទៀតក្រោយដែលរដ្ឋាភិបាលថៃប្រកាសពីគម្រោងបិទបញ្ចប់វិធានការបិទគប់ឬក៏ការរឹតបន្តឹងដោយសារអត្រាអ្នកឆ្លងជំងឺ COVID-19 បានធ្លាក់ចុះវិញមកក្រោម10,000អ្នកក្នុងមួយថ្ងៃនៅចុងខែកញ្ញានេះចាប់ពលករកំពុងធ្វើការនៅប្រទេសថៃម្នាក់ទៀតគឺលោកវ៉ាន់ណេតឲ្យដឹងថាពួកគាត់អាចឆ្លៀតដើរស៊ីឈ្នួលឲ្យជនជាតិថៃបាន2ទៅ3ថ្ងៃក្នុងមួយសប្តាហ៍លោកបន្តថាពលករជាច្រើនអ្នកមិនចង់វិលត្រឡប់ទៅកម្ពុជាវិញទេដោយសារបារម្ភគ្មានលទ្ធភាពរកលុយសងបំណុលធនាគារនៅពេលដែលទៅដល់ស្រុកកំណើតវិញចាប់ពលកររូបនេះបន្តទៀតថាបងប្អូននិងមិត្តភ័ក្តិរបស់លោកដែលបានត្រឡប់ទៅកម្ពុជាវិញអស់ជាច្រើនខែមកនេះគ្មានការងារធ្វើនោះទេហើយពួកគេនឹងត្រូវការងារធ្វើនៅប្រទេសថៃវិញក្រោយពេលបន់ភ្ជុំបិណ្ឌ
ព្រោះរួចខ្ញុំគេថាគេឡើងមកច្រើនខ្ញុំលើកចង់ឡើងមកច្រើនបើមិនដឹងការងារគេបៀតមិនទេបងយើងខាងនោះនឹងបើកផ្លូវឲ្យចូលអត់មិនដឹងយ៉ាងណាខ្ញុំមិនដឹងដែរបងតែគេចង់ឡើងមកច្រើនហើយយើងកម្មករយើងនៅខ្មែរយើងអត់ការងារធ្វើច្រើនគ្នាបច្ចុប្បន្នពលករខ្មែរធ្វើការនៅប្រទេសថៃមិនសូវត្រឡប់ទៅកម្ពុជាវិញទេផ្ទុយទៅវិញពលករដែលបានមកដល់កម្ពុជាវិញទេដែលកំពុងនាំគ្នាបដ្ឋ័យប្រឋានលួចឆ្លងដែនត្រកាងារធ្វើនៅក្នុងប្រទេសថៃវិញអាញាធរថៃមិនបានអនុញ្ញាតឲ្យពលករបរទេសវិលចូលប្រទេសថៃរកការងារធ្វើនៅឡើយទេហើយការលួចឆ្លងដែនខុសច្បាប់នេះត្រូវប្រឈមគ្រោះថ្នាក់ដូចជាត្រូវដាវវៀងក្នុងព្រៃការហែកទឹកឆ្លងអូរព្រំដែនឬក៏ជិះកូនទូកអ្នកនេសាទតាមផ្លូវសមុទ្រហើយនឹងត្រូវរត់លូននិងពួនក្នុងព្រៃដើម្បីគេចពីប៉ូលីសចាប់បញ្ជូនត្រឡប់ទៅវិញការឆ្លងដែនខុសច្បាប់នេះត្រូវចំណាយលុយជួលអ្នកនាំផ្លូវឬហៅថាមេខ្យល់ក្នុងតម្លៃថ្លៃហើយប្រឈមនឹងទាហានឆុតខ្មៅថៃដេញបាញ់ជាដើមពាក់ព័ន្ធនឹងស្ថានភាពពលករនេះវិទ្យុអស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសថៃលោកអ៊ុកសុផាន់បាននៅឡើយទេនៅថ្ងៃទី28ខែកញ្ញាតែយ៉ាងណាបណ្ដាញសង្គម Facebookរបស់ស្ថានទូតខ្មែរប្រចាំប្រទេសថៃបានចុះផ្សាយអត្ថបទខ្លីកាលពីថ្ងៃទី27ខែកញ្ញាថាមន្ត្រីស្ថានទូតបានពិភាក្សាទ្វេភាគីរវាងកម្ពុជានិងថៃពីការលើកកម្ពស់សុខុមាលភាពពលករខ្មែរដែលកំពុងរស់នៅនិងធ្វើការក្នុងប្រទេសថៃទោះជាយ៉ាងណាសង្គមស៊ីវិលខ្លាំមើលសិទ្ធិពលករនៅក្នុងប្រទេសថៃបារម្ភថាប្រសិនបរដ្ឋាភិបាលគ្មានដំណោះស្រាយការងារក្នុងស្រុកឆាប់រហ័សទេបរដ្ឋនឹងប្រថុយលុបឆ្លងដែនចូលថៃវិញក្រោយបុណ្យភ្ជុំបិណ្ឌជាមន្ត្រីផ្នែកអន្តរប្រវេសន៍ប្រចាំប្រទេសថៃនៃមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សហៅកាត់ថាអង្គការសង្ត្រាលោកលឹងសុផុនឲ្យដឹងថារាល់ឆ្នាំនៅក្រោយពេលបុណ្យទានម្ដងបរដ្ឋខ្មែរតែងតែនាំគ្នាលុបឆ្លងដែនមករកការងារធ្វើនៅប្រទេសថៃលោកជឿជាក់ថាឆ្នាំនេះលំហូរលួចឆ្លងដែននៅក្រៅបន្ទភ្ជុំបិណ្ឌអាចនឹងមានច្រើនលោកថាការឆ្លងបែបនេះប្រឈមនឹងគ្រោះថ្នាក់ច្រើនជាងមុនចាអ្នកខ្លំមើលរូបនេះអំពីនីវអរដ្ឋាភិបាលប្រញាប់ដោះស្រាយបញ្ហាការងារក្នុងស្រុកអភិជាប្រដ្ឋហើយស្នើសុំឲ្យស្ថានទូតខ្មែរប្រចាំនៅប្រទេសថៃបន្តការចែកស្បៀងអាហារឲ្យពលករបន្ថែមទៀតពលករដែលគាត់បះខាតឬក៏គាត់ទៅខ្មែរហើយគាត់ត្រូវការត្រឡប់មកថៃវិញក៏អត់ទាន់ឃើញមានវិធានការចំពោះរដ្ឋាភិបាលខ្មែរចំពោះរដ្ឋាភិបាលថៃហ្នឹងជួយដោះស្រាយដើម្បីធ្វើយ៉ាងណាឲ្យពួកគាត់ហ្នឹងមកជាលក្ខណៈស្របច្បាប់ហ្នឹងក៏អត់ទាន់ឃើញមានដែរអញ្ចឹងហើយតែឃើញបងប្អូនមកអញ្ចឹងឃើញតែចាប់នេះត្រឡប់ទៅវិញមកឲ្យចាប់នេះត្រឡប់ទៅវិញអញ្ចឹងគិតចាប់តាំងពីខែមីនារហូតមកដល់ខែកក្កដាពលករខ្មែរជាង100,000នាក់បានធ្វើត្រឡប់ពីថៃមកកម្ពុជាវិញក្រុមអ្នកខ្លាំមើលយថាក្នុងស្ថានភាពនេះរដ្ឋាភិបាលគួរជួយផ្គត់ផ្គង់ផ្នែកជីវភាពនិងត្រូវបង្កើនមុខរបរក្នុងវិស័យកសិកម្មក្នុងស្រុកឲ្យពលករបានធ្វើទៅអាចទប់ស្កាត់នៅលំហូរបរិវត្តខ្មែរលួចឆ្លងដែនត្រកការងារធ្វើខុសច្បាប់នៅប្រទេសថៃចា៎នាងខ្ញុំមកសុធានីវត្តឈូអសីស្រីប្រធានាធិបតី Washington បានលោកនាងជាទីមន្ត្រីសមាគមខេមរតីមន្ត្រីខកខ្លួនមនុស្ស37នាក់ជាពលករខ្មែរ26នាក់និងថៃ11នាក់ដែលបំរុងលុចឆ្លងដែនខុសច្បាប់ពីប្រទេសថៃចូលមកកម្ពុជាពលករទាំង37នាក់នេះត្រូវបានកម្លាំងការពារព្រំដែនខកខ្លួនការពាររំលងអត្រាឈានចូលថ្ងៃទី28ខែកញ្ញាដែលស្ថិតក្នុងភូមិព្រៃច័ន្ទឃុំអូបៃចន់ស្រុកអូជ្រៅកងកម្លាំងការពារព្រំដែនបានបដូរវេនគ្នាចូលបាតតាមបន្ទាត់ព្រំដែនកម្ពុជាថៃ24ម៉ោងក្នុងមួយថ្ងៃដើម្បីទប់ស្កាត់ពលករលុចឆ្លងដែនខុសច្បាប់នឹងការឆ្លងរាលដាលនៃ COVID-19 មន្ត្រីអង្គការសង្គមស៊ីវិលរកឃើញថាចាប់តាំងពីវិបត្តិ COVID-19 ពលករខ្មែរបានបន្តលុចឆ្លងដែនទៅមកប្រទេសថៃដោយសារតែគ្មានការងារធ្វើនិងភ័យខ្លាចឆ្លង COVID-19 ពួកគេជំរុញរដ្ឋាភិបាលរកការងារក្នុងស្រុកឲ្យពលករដែលទៅត្រឡប់មកពីប្រទេសថៃធ្វើដើម្បីទប់ស្កាត់កុំឲ្យពួកគេឆ្លងដែនទៅប្រទេសថៃវិញទាំងប្រថុយអំឡុងពេលនេះបានលើនាងជាទីមន្ត្រីមន្ត្រីវិជ្ជាសាស្ត្រនិងមន្ត្រីអង្គការសង្គមស៊ីវិលថាកម្ពុជានៅតែមានករណីឆ្លង COVID-19 ច្រើនដោយសារវ៉ាក់សាំងអង្ការជំងឺនេះនៅមានប្រសិទ្ធភាពទាបខ្លាំងនិងម្យ៉ាងទៀតដោយសារតែបរិបទទូទៅនៅតែធ្វើប្រហែសនឹងជំងឺនេះតើអ្នកវិទ្យាសាស្ត្រនិងសង្គមស៊ីវិលមានយោបល់យ៉ាងណាខ្លះដើម្បីដោះស្រាយបញ្ហានេះបានលោកនាងបានស្ដាប់សេចក្តីរាយការណ៍នេះនៅពេលបន្តិចទីនេះបាទសូមអរគុណបានលោកនាងជាទីមេត្រីលោកនាងក៏អាចស្ដាប់ការផ្សាយវិទ្យុអាស៊ីសេរីដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave ពេល
េលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9940 kHz ឬស្មើនឹងកម្ពស់30ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ឬស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ឬស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទចំណែកស្ថានភាពសេដ្ឋកិច្ចឥឡូវវិញធនាគារពិភពលោកថាសេដ្ឋកិច្ចកម្ពុជាកើនឡើងតិចជាងការរំពឹងទុកធនាគារពិភពលោកបានទម្លាក់ការព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជានៅឆ្នាំ2021នេះពីក្នុងរង្វង់ 4% មកនៅត្រឹមជាង 2% វិញការកែសម្រួលទម្លាក់ការព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជានេះដោយសារតែកម្ពុជាកំពុងប្រឈមនឹងការកើនឡើងវិញនៃការឆ្លង COVID-19 ជាពិសេសការរីដាលនៃវីរុសបំណែងថ្មីប្រភេទ Delta ធនាគារពិភពលោកពន្យល់ថាហេតុការណ៍នេះបានធ្វើការស្ដារសេដ្ឋកិច្ចកម្ពុជាមានភាពយឺតយ៉ាវជាពិសេសវិស័យសេវាកម្មសំណង់និងអចលនទ្រព្យរីឯវិស័យទេសចរនិងការធ្វើដំណើរដែលធ្លាប់ផ្ដល់ការងារធ្វើប្រមាណ2លានកន្លែងអំឡុងពេលមុនការរាតត្បាត COVID-19 ក៏ត្រូវបានបាត់បង់ស្ទើរតែទាំងស្រុងដែរទន្ទឹមនឹងនេះការបាត់បង់ការងារធ្វើមានការកើនឡើងដោយសារតែកំណើននៃពលករចំណាកស្រុកដែលបានវិលត្រឡប់មកកម្ពុជាវិញការកែសម្រួលទម្លាក់ការព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជានេះធ្វើឡើងក្នុងរបាយការណ៍បច្ចុប្បន្នភាពសេដ្ឋកិច្ចរបស់អាស៊ីបូព៌ានិងប៉ាស៊ីហ្វិកខែតុលាឆ្នាំ2021ដាក់ចំណងជើងថា COVID យ៉ាងវែងដែលទើបចេញផ្សាយកាលពីថ្ងៃទី27ខែកញ្ញាធនាគារពិភពលោកព្រមានថាបើទោះបីជាមានការជឿនលឿននៃការចាប់វ៉ាក់សាំងយ៉ាងណាក៏ដោយក៏ហានិភ័យផ្ទុះនៃការឆ្លងនិងការរាំងស្ទះនៅតែមានកម្រិតខ្ពស់ដដែលដោយសារករណីឆ្លងនិងស្លាប់បន្តមានចំនួនច្រើនបានលន់នាងជាទីមត្រីអ្នកធ្វើការងារតាក់ទងប្រព័ន្ធផ្សព្វផ្សាយជំរុញទៅក្រសួងព័ត៌មានឲ្យពលឿនធ្វើច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានសំណើនេះធ្វើឡើងក្នុងពេលប្រទេសកម្ពុជានិងបណ្ដាប្រទេសនានាប្រារព្ធទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលបានព័ត៌មានជាសកលនៅថ្ងៃទី28ខែកញ្ញាឆ្លើយតបទៅនឹងការលើកឡើងនេះអ្នកនាំពាក្យក្រសួងព័ត៌មានអះអាងថាក្រុមការងារបច្ចេកទេសនៃក្រសួងយុទ្ធភ័ណ្ឌនិងក្រសួងព័ត៌មានបានប្រជុំចប់សពគ្រប់ហើយជុំវិញដំណើរការនៃការធ្វើច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសនងរាយការណ៍ព័ត៌មាននេះអង្គការ UNESCO សហការជាមួយក្រសួងព័ត៌មានស្ថាប័នពាក់ព័ន្ធនិងអង្គការសង្គមស៊ីវិលប្រារព្ធទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលព័ត៌មានជាសកលក្រោមប្រធានបទសិទ្ធិដឹងការប្រារព្ធគណៈវិបត្តិជំងឺ COVID-19 បន្តរាតត្បាតអ្នកពាក់ព័ន្ធត្រឹមចែងសេចក្តីថ្លែងការណ៍តាមបណ្ដាញសង្គមនិងជជែកតាមប្រព័ន្ធផ្សព្វផ្សាយការប្រារព្ធទិវានេះក្រោមប្រធានបទសិទ្ធិដឹងគឺជាការកសាងឲ្យប្រសើរឡើងវិញជាមួយនឹងសិទ្ធិទទួលបានព័ត៌មាននិងគូបញ្ជាក់ពីសារៈសំខាន់នៃការពង្រីកច្បាប់សិទ្ធិព័ត៌មាននិងការអនុវត្តច្បាប់នេះនៅទូទាំងពិភពលោកដើម្បីកសាងស្ថាប័នដ៏រឹងមាំសម្រាប់អភិវឌ្ឍក៏ដូចជាការពង្រឹងកិច្ចសហប្រតិបត្តិការក្នុងការអនុវត្តសិទ្ធិទទួលបានព័ត៌មានអង្គការ UNESCO ដែលទទួលបន្ទុកលើកម្ពស់ការផ្សព្វផ្សាយពីលំហូរនៃគំនិតសេរីបានបង្កើតយុទ្ធនាការតាមប្រព័ន្ធអនឡាញដើម្បីបង្ហាញពីសារៈសំខាន់នៃសិទ្ធិក្នុងការទទួលបានព័ត៌មានសម្រាប់មនុស្សគ្រប់គ្នាដើម្បីធានាថាគ្មាននរណាម្នាក់មិនទទួលបានសិទ្ធិនេះអង្គការ UNESCO បានពំនាំនៅសម្លេងចម្រុះរបស់ពលរដ្ឋដើម្បីបង្ហាញបញ្ហាប្រឈមក្នុងការស្វែងរកនិងការទទួលបានព័ត៌មានចាំបាច់ដើម្បីឲ្យមានការសម្រេចចិត្តត្រឹមត្រូវនិងធ្វើឲ្យការរស់នៅរបស់ពលរដ្ឋកាន់តែប្រសើរឡើងរីឯសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាខេមបូជាបានលើកឡើងដែរថាមនុស្សគ្រប់រូបមានសិទ្ធិនិងសេរីភាពក្នុងការទទួលបានព័ត៌មានប្រភពដដែលបន្តថាការទទួលបានព័ត៌មានមានសារៈសំខាន់សម្រាប់សង្គមប្រជាធិបតេយ្យខេមបូជាលើកឡើងទៀតថាការទទួលបានព័ត៌មានផ្ដល់សិទ្ធិអំណាចដល់ប្រជាពលរដ្ឋក្នុងការទទួលបានដំណឹងពីស្ថាប័នសាធារណៈនិងអាចឲ្យតំណាងរបស់ពួកគេមានវត្តមានក្នុងការជជែកដេញដោលជាសាធារណៈផងដែរសិទ្ធិទទួលបានព័ត៌មានត្រូវបានទទួលស្គាល់និងប្រកាសកាលពីថ្ងៃទី15ខែតុលាឆ្នាំ2019នៅឯមហាសន្និបាតអង្គការសហប្រជាជាតិលើកទី74ដោយកំណត់យកថ្ងៃទី28ខែកញ្ញាជាទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលព័ត៌មានជាសកលនាយកប្រតិបត្តិនៃសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាខេមបូជាលោកណូវីឲ្យវិទ្យុអាស៊ីសេរីដឹងនៅថ្ងៃទី28កញ្ញាថាអង្គការសង្គមស៊ីវិលនិងអ្នកពាក់ព័ន្ធបានអបអរសិទ្ធិទទួលព័ត៌មាននិងធ្វើសន្និសីទថ្នាក់ជាតិរួចហើយកាលពីប្រមាណថ្ងៃមុនលោកបន្តថាចំពោះថ្ងៃនៃការប្រារព្ធពិធីនេះអង្គការ UNESCO
ក្រសួងព័ត៌មានក្រសួងប្រៃសណីដែលបាត់ម៉ង់ប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសង្គមស៊ីវិលបានធ្វើយុទ្ធនាការតាមប្រព័ន្ធអនឡាញដើម្បីបង្ហាញពីសារៈសំខាន់នៃសិទ្ធិក្នុងការទទួលបានព័ត៌មានអ្នកធ្វើការផ្នែកប្រព័ន្ធផ្សព្វផ្សាយរូបនេះក៏ជំរុញទៅរដ្ឋាភិបាលឬស្ថាប័នពាក់ព័ន្ធពន្យល់ការអនុវត្តច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានឲ្យជំរុញការអនុម័តច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មានឲ្យបានឆាប់រហ័សធ្វើម៉េចក៏ដោយជំរុញឲ្យមានការចូលរួមរបស់ប្រជាពលរដ្ឋឲ្យបានកាន់តែច្រើនឡើងនៅក្នុងការកាត់បន្ថយអំពើពុករលួយការជំរុញឲ្យមានតម្លាភាពនៅក្នុងសង្គមរបស់យើងហើយជាពិសេសទៅទៀតហ្នឹងគឺដើម្បីអាចនិយាយបានថាអនុញ្ញាតឲ្យមន្ត្រីតាមស្ថាប័នរដ្ឋនានាហ្នឹងគឺអាចនឹងចូលរួមបានកាន់តែច្រើនឡើងនៅក្នុងការផ្តល់ព័ត៌មានជូនទៅដល់ប្រជាពលរដ្ឋស្រដៀងគ្នានេះដែរអ្នកសារព័ត៌មានឯករាជ្យលោកម៉ៃទិដ្ឋារានិយាយថាអ្នកសារព័ត៌មានជួបការលំបាកក្នុងការប្រមូលយកព័ត៌មានមកផ្សព្វផ្សាយនៅពេលដែលមិនទាន់មានច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានពេលសប្តាហ៍ថ្ងៃនេះយើងឃើញថាមានការលំបាកជាខ្លាំងដោយសារតែនៅពេលដែលអ្នកសារព័ត៌មានគាត់បំពេញភារកិច្ចរបស់គាត់ទៅគាត់ពិបាកទទួលបានព័ត៌មានពីខាងមន្ត្រីមួយចំនួនដោយសារគាត់បាននិយាយថាជាការងារមួយចំនួននោះវាធាក់ទងទៅនឹងសន្តិសុខសង្គមអញ្ចឹងទៅគាត់មិនអាចផ្ដល់ព័ត៌មានឲ្យបានខ្ញុំនៅទទូចឲ្យរដ្ឋាភិបាលមេតាធ្វើម៉េចជំរុញឲ្យច្បាប់សិទ្ធិទទួលព័ត៌មាននឹងឲ្យបានចេញឡើងឆាប់អ្នកនាំពាក្យក្រសួងព័ត៌មានលោកមាសសុភ័ណ្ឌនិយាយថារដ្ឋាភិបាលបានយកចិត្តទុកដាក់ពន្យល់ធ្វើសក្តីព្រៀងច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានលោកថាកាលពីព្រឹកថ្ងៃទី28ខែកញ្ញាក្រុមការងារបច្ចេកទេសនៃក្រសួងយុតិធម៌និងក្រសួងព័ត៌មានបានប្រជុំចប់សពគ្រប់រួចរាល់ហើយកំពុងរៀបចំរបាយការណ៍ដាក់ជូនទៅរដ្ឋមន្ត្រីក្រសួងទាំងពីរដើម្បីធ្វើការពិនិត្យមុននឹងបញ្ជូនទៅទីស្តីការគណៈរដ្ឋមន្ត្រីយើងនឹងបន្តសកម្មភាពទៅក្នុងការជំរុញរៀបចំឯកសារពាក់ព័ន្ធផ្សេងៗទៅនឹងសេចក្តីព្រៀងច្បាប់នេះដើម្បីដាក់ផ្សាយទៅទៅទីស្តីការគណៈរដ្ឋមន្ត្រីក៏ដូចជាស្ថាប័នដែលបញ្ញត្តិតាមដែលជាច្បាប់ក៏បានកាន់តែច្បាស់តាមដែលអាចធ្វើទៅបានសេចក្តីព្រៀងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានបានតាក់តែងនឹងពិភាក្សាជាច្រើនលើកមកហើយក្នុងរយៈពេលជាង1ទសវត្សរ៍ប៉ុន្តែមិនទាន់ចេញជាច្បាប់បាននៅឡើយទេនាយិកាអង្គការ UNESCO អ្នកស្រីអូទ្រេអាស៊ូឡេលើកឡើងនៅក្នុងទិវាអន្តរជាតិសម្រាប់សិទ្ធិទទួលបានព័ត៌មានជាសកលថាការទទួលបានព័ត៌មានដែលអាចជឿទុកចិត្តអាចជួយសង្គ្រោះជីវិតប៉ុន្តែអ្នកស្រីថាព័ត៌មានដែលមិនពិតនិងចចាមអារ៉ាមអាចបង្កគ្រោះថ្នាក់ដល់សង្គមជាតិចាននាងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាក់ងារទៅលទ្ធផលទៀមទាត់ដំណាំប្រាក់ខែកម្មករវិញក្រុមសហជីពអៃក្រីសោកស្ដាយចំពោះការកំណត់ប្រាក់ខែគោលសម្រាប់កម្មករឆ្នាំ2022ចំនួន194ដុល្លារក្នុងមួយខែពួកគេថាប្រាក់ឈ្នួលនេះតិចតួចមិនអាចធានានូវជីវភាពរស់នៅសមរម្យស្របតាមច្បាប់ហើយមិនឆ្លុះបញ្ចាំងពីស្ថានភាពជាក់ស្ដែងនៃកត្តាសេដ្ឋកិច្ចបានពីរដ្ឋធានីវ៉ាស៊ីនតោនលូទីនសាការីយ៉ារីកាពូរីមីនីក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអបរមានៅថ្ងៃទី28កញ្ញាបានសម្រេចដំឡើងប្រាក់ខែគោលកម្មករចំនួន2ដុល្លារក្រុមប្រឹក្សាជាតិនេះបានរៀបចំបោះឆ្នោតកំណត់ចំនួន192ដុល្លារនិងរដ្ឋាភិបាលបន្ថែមចំនួន2ដុល្លារឬស្មើនឹងប្រាក់ឈ្នួលគោលចំនួន194ដុល្លារក្នុងមួយខែសម្រាប់កម្មករផ្នែកវិជ្ជាភ័ណ្ឌកាត់ដេរផលិតស្បែកជើងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់ឆ្នាំ2022បច្ចុប្បន្នប្រាក់ខែគោលគឺ192ដុល្លារប្រធានសម្ព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌប្រាប់អាស៊ីសេរីក្រោយការបោះឆ្នោតថាអ្នកស្រីមិនគាំទ្រតួលេខប្រាក់ឈ្នួលគោលចំនួន192ដុល្លារនោះទេប្រតូលេខដែលបង្ហាញដោយភាគីខាងក្រសួងការងារគឺរាសាតួលេខឆ្នាំចាស់និងបន្ថែមចំនួន2ដុល្លារពីរដ្ឋាភិបាលមានឆ្លើយតបទៅនឹងបញ្ហាជីវភាពនិងតម្រូវការជាក់ស្ដែងរបស់កម្មករឡើយអ្នកស្រីយ៉ាងសុភ័ណ្ឌថាភាគីនីមួយៗសុទ្ធតែទទួលស្គាល់ថាកម្មករជួបបញ្ហាជីវភាពលំបាកតម្លៃទំនិញលើទីផ្សារឡើងថ្លៃនិងបាត់បង់ប្រយោជន៍ផ្សេងៗឆ្លងពេលការនាំចេញផលិតផលវិស័យកានឡើងជាបន្តបន្ទាប់ប៉ុន្តែអ្នកស្រីសោកស្ដាយដល់ភាគីរដ្ឋាភិបាលនិងនយោជកមានគាំទ្រតួលេខដំឡើងប្រាក់ខែគោលចំនួន204ដុល្លារដែលស្នើដោយខាងសហជីពអ្នកស្រីបានបន្ថែមថាសហជីពមួយចំនួនមិនប្រើប្រាស់តួនាទីរបស់ខ្លួនការពៀផលប្រយោជន៍ជូនកម្មករនោះទេអ្នកស្រីថាសហជីពរងចាំប្រឹក្សាយោបល់នឹងគាំទ្រការសម្រេចចិត្តរបស់កម្មករបើសិនជាពួកគាត់យល់ព្រមថាប្រាក់ឈ្នួលឆ្នាំបន្ទាប់នេះដែលមិនឆ្លើយតបទៅនឹងស្ថានភាពបច្ចុប្បន្នហើយពួកគាត់អាចប្រើប្រាស់សិទ្ធិស្របតាមច្បាប់ធៀបទាបបន្តទៀតមានច្បាប់ការងាររបស់យើងដែលបានចែងមកថាប្រាក់ឈ្នួលអបអបរមាជាប្រាក់ឈ្នួលមួយដែលត្រូវធានាទៅនឹងការរស់នៅរបស់បងប្អូនកម្មករហើយមានជីវភាពសមរម្យនៅក្នុងសង្គមទៀតប៉ុន្តែសំណួរសួរថាតើឲ្យកម្មកររស់នៅសមរម្យយ៉ាងម៉េចទៅមើលការហូបចុករបស់កម្មករមើលទៅមើលផ្ទះស្នាក់នៅរបស់បងប្អូនកម្មករមើលទៅមើលការធ្វើដំណើររបស់បងប្អូនកម្មករមើលគាត់រស់នៅតាមបែបយថាក
ការគាត់ធ្វើដំណើរជិះឡានត្រង់គាត់រស់នៅមកបន្ទប់4ឆុង3 4នាក់ហើយការហូបចុករបស់គាត់គាត់ទៅហូបអាហារមកពេល 2,500 3,000 នៅមុខក្រុមហ៊ុនសួរថាតើអាហ្នឹងជាការគិតដល់ពួកគាត់អត់វិទ្យុអសិរ័យមិនអាចតាកតងណែនាំពាក្យក្រសួងការងារនៅម្ដងម្ដងវិជ្ជាលោកហេងសួរនិងអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាលោកហេនលូដើម្បីសុំការបញ្ជាក់បន្ថែមជាមួយនឹងបញ្ហានេះបានទេនៅថ្ងៃទី28កញ្ញាក្រសួងការងារបានចេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី28កញ្ញាថាដោយភាគីពាក់ព័ន្ធមិនបានឯកភាពគ្នានៅទួលេខប្រាក់ឈ្នួលគោលណាមួយច្បាស់លាស់ដូច្នេះក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាបានអនុវត្តនីតិវិធីបោះឆ្នោតសម្ងាត់ដែលជាយន្តការត្រីភាគីនិងមានសមាជិកតំណាងសហជីពនិយោជកនិងរដ្ឋាភិបាលមានចំនួន17រូបស្មើគ្នាក្រសួងបញ្ជាក់ថាតួលេខ192ដុល្លារដែលស្នើដោយរដ្ឋាភិបាលទទួលបានការគាំទ្រចំនួន45សំឡេងរីឯតួលេខ204ដុល្លារដែលស្នើដោយសហជីពទទួលបានការគាំទ្រចំនួន6សំឡេងទន្ទឹមនឹងនេះក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាបានស្នើតួលេខទៅរដ្ឋមន្ត្រីក្រសួងការងារគឺសម្រាប់192ដុល្លារក្នុងមួយខែបូកនឹង2ដុល្លារបន្ថែមទៀតពីរដ្ឋាភិបាលដូច្នេះគណៈកម្មការម្នាក់ធ្វើការនៅផ្នែកវិចនាភ័ណ្ឌកាត់ដេរផលិតស្បែកជើងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់ឆ្នាំ2020ទទួលបានប្រាក់ខែគោលចំនួន192ដុល្លារក្នុងមួយខែពាក់ព័ន្ធនឹងរឿងនេះដែរប្រធានសហជីពប្រជាធិបតេយ្យគណៈកម្មការកាត់ដេរកម្ពុជាហកថាស៊ីខាដូលោកគង់អាទិត្យសង្កេតឃើញថាឆ្នាំនេះភាគីនីមួយៗបានជជែកដែលយោងលើភ័ស្តុតាងប៉ុន្តែប្រព័ន្ធនៃការសម្រេចនិងតំណែងរបស់ឆ្នោតកំណត់ប្រាក់ឈ្នួលគោលមិនបានឆ្លុះបញ្ចាំងពីប្រសិទ្ធភាពនឹងតម្លាភាពតាំងពីដំបូងដោយសារសមាជិកភាពសហជីពឬមន្ត្រីភាគច្រើនស្និទ្ធទៅនឹងក្រុមថាកែដែលធ្វើឲ្យពួកគេបោះឆ្នោតគាំទ្រតួលេខខាងថាកែឬរដ្ឋាភិបាលដែលធ្វើឲ្យបាត់បង់ផលប្រយោជន៍នឹងតួលេខស្នើឡើងដោយតំណាងគណៈកម្មការមេដឹកនាំសហជីពរូបនេះយល់ថាការដំឡើងប្រាក់ឈ្នួល2ដុល្លារបន្ថែមទៀតនេះតិចតួចនិងមិនសមហេតុផលបើធៀបនឹងផលប៉ះពាល់គណៈកម្មការជាពិសេសមិនឆ្លោះបញ្ចាំងពីយុទ្ធធម៌ទាំងសងខាងនោះទេបងប្អូនកម្មករទូទាំងប្រទេសភ្នាក់រលឹកនោះគឺថាយើងត្រូវធ្វើម៉េចឲ្យកម្មករហ្នឹងគាត់ធ្វើជាម្ចាស់នៃការតវ៉ាខ្លួនឯងហើយឲ្យការបោះឆ្នោតហ្នឹងតំណាងឲ្យកម្មករវាមិនដដែលកម្មករណាគាត់ទៅទាយកដដែលយក192ដដែលទេអញ្ចឹងការបោះឆ្នោតហ្នឹងគឺយើងឃើញថាមានបញ្ហានៅក្នុងក្រមសហជីពតាំងពីដំបូងបាត់ទៅហើយកម្មកររោងចក្រកាត់ដេរនៅខេត្តកណ្ដាលលោកស្រីដោកសាវ៉ាន់ប្រាប់វិទ្យុអសិរ័យនៅថ្ងៃទី28កញ្ញាថាលោកស្រីខកចិត្តជាខ្លាំងនៅពេលទទួលដំណឹងថារដ្ឋាភិបាលដំឡើងប្រាក់ខែគោលបន្ថែមចំនួន2ដុល្លារសម្រាប់កម្មករនៅឆ្នាំបន្ទាប់ដោយមិនខ្វល់ពីទុកលំបាករបស់កម្មករដែលប្រឹងប្រែងធ្វើការទាំងប្រតិបត្តិការក្នុងអំឡុងពេលរាតត្បាតជំងឺ COVID-19 ដើម្បីជួយរក្សាប្រាក់ចំណេញឲ្យថៅកែនឹងដំណើរការសេដ្ឋកិច្ចជាតិលោកឆ្លៃអះអាងថាប្រាក់ខែគោលចំនួន194ដុល្លារក្នុងមួយខែនេះមិនអាចជួយឲ្យកម្មករមានជីវភាពរស់នៅសមរម្យបាននោះទេព្រោះស្ថានភាពបច្ចុប្បន្នកម្មករកំពុងតែជួបបញ្ហាជីវភាពដោយចំណាយច្រើនលើតំណែងលើទីផ្សារនិងផ្ទះជួលឡើងថ្លៃបង់ថ្លៃទឹកភ្លើងនិងបំណុលធនាគារជាដើមតែក្តីបើយើងមួយទៀតឥឡូវហ្នឹងបញ្ជូនម៉ាស៊ីនធំធំដើម្បីឲ្យកម្មករយើងរត់ម្នាក់ឯងពីម៉ាស៊ីនក៏មានចាក់ថយកម្លាំងកម្មករដាក់ម៉ាស៊ីនស្វ័យប្រវត្តិមកហើយខ្ញុំជឿជាក់ថាក្នុងឆ្នាំថ្មីនេះដំឡើង2ដុល្លារហ្នឹងប្រកាសគឺបខំហើយនឹងដំឡើងចំនួននៅអ្វីដែលថាកម្មករគាត់ធ្វើព្រោះគាត់អាងថាលុយឡើងហើយអញ្ចឹងការងារត្រូវឡើងហើយខ្ញុំគាត់គិតថា2ដុល្លាររបស់គាត់នោះវាត្រូវថឹកកធប់ហ្នឹងដូចស្មើនឹង20,000ដុល្លារអញ្ចឹងក្រុមសហជីពអៃក្រិចអះអាងថាប្រាក់ឈ្នួលគោលនេះមិនឆ្លើយតបជំវិញនឹងតម្រូវការជាក់ស្ដែងរបស់កម្មករដែលកំពុងតែជួបបញ្ហាលំបាកដោយសារតែសេដ្ឋកិច្ចសង្គមសុខភាពហើយលើសពីនេះទៀតក្រុមសហជីពក៏បានរកឃើញថាក្នុងសមាជិកគ្រួសារកម្មករដែលមានគ្នា5នាក់គឺមានសមាជិក2នាក់ប៉ុណ្ណោះដែលរកប្រាក់ចំណូលសម្រាប់គ្រប់គងក្នុងគ្រួសាររីឯប្រាក់ចំណូលទៀតសោតក៏មានចំនួនតិចតួចមិនអាចទ្រទ្រង់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃបានសមរម្យនោះទេដោយសារពួកគេត្រូវការចាយវាប្រចាំថ្ងៃសងប្រាក់បំណុលធនាគារនិងមីក្រូហិរញ្ញវត្ថុព្រមទាំងចំណាយលើការឈឺថ្កាត់ទៀតផងខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនបានលោកនាងជាទីមន្ត្រីនាយកគ្រប់គ្រងសារព័ត៌មានកោះកងព័ត៌មានតនហេតការលោកយុនឈីវអះអាងថាលោកបានផ្សព្វផ្សាយតាមតែរឿងចាក់ស្ដែងមិនបានផ្សព្វផ្សាយខុសពីការពិតទេលោកយុនឈីវអះអាងបែបនេះបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងការពាជិត្រលោកទៀបាញ់បានបញ្ជាចាត់វិធានការប្តឹងរូបលោកទៅតុលាការដោយចោទថាបានផ្សាយព័ត៌មានមិនពិតដែលនាំឲ្យមានចលាចលក្នុងសង្គមទាក់ទងបញ្ហាដេតលីនៅស្រុកបតុមសាគូខេត្តកកុងបានពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះលោកយួនឈីវថាលោកនៅមិនទាន់ទទួលបានព័ត៌មានជាក់លាក់ពីការប្តឹងផ្តល់ដែលបានចេញបញ្ជាដោយលោកទៀបបាញ់
រដ្ឋមន្ត្រីក្រសួងការពារជាតិនេះនៅឡើយទេតែទោះយ៉ាងណាលោកអះអាងថាលោកបានផ្សាយព័ត៌មានពិតទៅតាមរឿងរ៉ាវជាក់ស្ដែងលោកយុនឈឺបន្តថាលោកពុំមានអ្វីឆ្លើយតបនឹងគម្រោងប្តឹងរូបលោកដែលប្រួយផ្ដាំដោយលោកទៀបបាញ់ទេលោកមានតែធ្វើតាមដំណើរទាំងផ្លូវច្បាប់ឬការសម្របសម្រួលណាមួយប្រសិនបើអាចកើតមានត្រូវខ្ញុំមិនតាន់មានមេធាវីការពារក្តីក្នុងនាមខ្ញុំជាអ្នកការពារមានក៏មានអីមានតែន័យថាសុំទោសពីអូនខ្ញុំសុំទោសពីអូនធ្វើលុបអត្តបទខ្ញុំលុបអត្តបទពីប៉ុណ្ណឹងហើយចំពោះដែលខ្ញុំយើងឃើញថាអញ្ចឹងខ្ញុំធ្វើអីធ្វើនៅតែអ្វីដែលធ្វើហួសហេតុចំពោះឧត្តមគតិនៅលើយើងទៅតាមពលមានអ្វីដែលយើងទទួលបានគឺយើងទទួលអ្វីទទួលបានខ្ញុំមិនអាចទទួលយកបានកាលពីថ្ងៃទី26ខែកញ្ញាសារព័ត៌មានក្នុងស្រុកចុះផ្សាយថាលោកទៀបាញ់បានបញ្ជាឲ្យអ្នកក្រៅបង្គាប់រៀបចំដាក់ប្តឹងអ្នកសារព័ត៌មានអនឡាញលោកឈួនឈឺក្រោយរាយការណ៍ពាក់ព័ន្ធនឹងការកាត់ឈើដីនៅខេត្តកោះកុងឲ្យបានឆាប់រហ័សនិងទាន់ពេលវេលាដោយចោទថាជាព័ត៌មានខុសការពិតមិនគ្រប់ជ្រុងជ្រោយនិងបង្កចលាចលក្នុងសង្គមបញ្ជារបស់លោកទៀបាញ់នេះទៀតសោតធ្វើឡើងភ្លាមភ្លាមបន្ទាប់ពីអភិបាលខេត្តកោះកុងអ្នកស្រីមិថុនាភូថងបានចេញសេចក្តីប្រកាសព័ត៌មានមួយថាលោកយួនឈឺបានផ្សាយព័ត៌មានដែលគ្មានមូលដ្ឋានច្បាស់លាស់ខុសពីការពិតមានចេតនាបង្កាច់បង្ខូចកេរ្តិ៍ឈ្មោះអភិបាលរងខេត្តនេះលោកសុកសុធីនិងថែមទាំងធ្វើឲ្យសាធារណជនយល់ច្រឡំព្រមទាំងបង្កភាពចលាចលក្នុងសង្គមសេចក្តីប្រកាសដដែលបញ្ជាក់ថាលោកយួនឈឺបានផ្សាយវីដេអូតាមបណ្ដាញសង្គម Facebook ឈ្មោះកោះកុង Hot News កាលពីថ្ងៃទី19ខែកញ្ញាដោយដាក់ចំណងជើងថាលោកសុកសុធីខូខើបំផុតធ្វើបាបពលរដ្ឋប្រភពដដែលបន្តថាលោកយួនឈឺបានផ្សព្វផ្សាយអត្ថបទមួយទៀតថាលោកសុកសុធីមិនព្រមធ្វើតាមប្រមុខរដ្ឋាភិបាលពាក់ព័ន្ធនឹងការកាត់ឈើដីជូនប្រជាពលរដ្ឋហើយអាជ្ញាធរខេត្តកោះកុងដឹកនាំដោយលោកសុកសុធីបានកាប់បំផ្លាញដំណាំនិងផ្ទះពលរដ្ឋគ្មានញញើតដៃឆ្លើយតបរឿងនេះលោកយួនឈឺរំលឹកថាលោកបានផ្សាយព័ត៌មានពាក់ព័ន្ធនឹងរឿងដីធ្លីរបស់ពលរដ្ឋជាង100គ្រួសារនៅឧទ្យានជាតិបទុមសាគរដែលពេលនោះកំពុងដឹកនាំដោយអភិបាលរងខេត្តលោកសុកសុធីពិតជាបានចុះទៅតំបន់មានចំនួននោះមែនលោកថាលោកសុកសុធីនិងអាជ្ញាធរពាក់ព័ន្ធគួរតែកាត់ឈើដីឲ្យពលរដ្ឋតាមអនុក្រឹត្យរបស់រដ្ឋាភិបាលលេខ30ចុះកាលពីថ្ងៃទី2ខែមីនាឆ្នាំ2021ពេលបានថាត្រីខុសចាក់ស្ដែងហើយមិនបានកាត់វាជូនគាត់ឬដល់លើជូនគាត់ទេបែរទៅកាត់ដំណាំជាគ្រាប់ដែលត្រីខុសចាក់ស្ដែងនោះទាំងខ្ញុំគិតថាការងាររបស់រដ្ឋាភិបាលដែលខំកាត់ធៀវជូនប្រជាពលរដ្ឋហើយជាពិសេសលេខណាទីទៀតបាញ់ក៏ខំខ្លែងជួយប្រជាពលរដ្ឋដើម្បីកាត់ធៀវក៏មួយដីមានដំណោះជាមួយក្រុមហ៊ុនឬក៏ជាមួយតំបន់លោកការពាររបស់បុតុមសាគរដីជាងទៀតបុតុមសាគរយ៉ាងជាវិញទី1នោះគឺថាតំបន់ដែលកាន់កាប់ដោយតំបន់អភិរក្សសត្វព្រៃគឺថាហៅកាត់ថា Y8 យ៉ាងជាវិញទៅនឹងគេដីថាគេខុសចាក់ដីគឺកាត់ជូនទៅជាប្រដ្ឋបន្ទាប់ពីមានលិខិតនោះហើយតែទោះជាយ៉ាងណារដ្ឋបាលខេត្តកោះកុងបញ្ជាក់ថាអាជ្ញាធរខេត្តកាលពីថ្ងៃទី19ខែកញ្ញាគ្រាន់តែចុះទៅអនុវត្តវិធានការរដ្ឋបាលនៅចំណុចអូយូយ៉ាចំណុចខ្មោច4នាក់នៅភូមិចំឡងគូនិងចំណុចព្រៃរាក់ចំណុចព្រៃគុលស្ថិតនៅភូមិចំការលើឃុំថ្មសស្រុកបទុមសាគរខេត្តកោះកុងដោយសារនៅទីតាំងទាំងនោះមានការចូលទន្ទ្រានកាន់កាប់ដីដោយខុសច្បាប់ពីសំណាក់ជនខិលខូចដែលប៉ះពាល់ដល់ឧទ្យានជាតិបទុមសាគរតែទោះជាយ៉ាងណាលោកយួនឈឺដែលមានដីនៅតំបន់នោះអះអាងថាលោកនិងពលរដ្ឋជាច្រើនគ្រួសារទៀតបានទិញដីតតគ្នានៅតំបន់នោះដែលមានការទទួលស្គាល់ពីអាជ្ញាធរមូលដ្ឋាននិងបានអាស្រ័យផលដែលគួរតែរដ្ឋាភិបាលផ្ដល់កម្មសិទ្ធិនិងកាត់ឈើដីទាំងនោះឲ្យទៅពលរដ្ឋនាយកប្រតិបត្តិអង្គការសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់តែខេមបូជាលោកណុបវីប្រាប់វិទ្យុអាស៊ីសេរីថាអង្គការរបស់លោកកំពុងប្រមូលព័ត៌មានទាក់ទងរឿងនេះតែទោះជាយ៉ាងណាលោកថាអាជ្ញាធរគួរតែជៀសវាងប្តឹងផ្ដល់អ្នកសារព័ត៌មានទៅតុលាការព្រោះករណីបែបនេះនឹងគំរាមកំហែងដល់សិទ្ធិសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋច្បាប់យើងដឹងហើយថានៅក្នុងករណីនៃការផ្សព្វផ្សាយព័ត៌មានហើយបើសិនជាអ្នកសារព័ត៌មានគាត់ផ្សព្វផ្សាយព័ត៌មានដែលគាត់យកមកផ្សាយហ្នឹងគឺវាមានបញ្ហាដែលមិនទាន់មានភាពត្រឹមត្រូវយើងអាចស្នើឲ្យគាត់ធ្វើការកែតម្រូវនៅក្នុងការចេញផ្សាយរបស់គាត់ហើយបើសិនជាអ្នកសារព័ត៌មានគាត់មិនមានការកែតម្រូវឬអីទៀតបានវាអាចឈានទៅដល់ដំណាក់កាលវិញតុលាការឬអីចឹងទៅតាកតងនឹងការចូលទៅកាន់កាប់ដីនៅតំបន់ការពារធនធានធម្មជាតិក្រុមអ្នកការពារសិទ្ធិដីធ្លីចាត់ទុកករណីបែបនេះ
ថាជាការអនុវត្តទូរលងរបស់អាជ្ញាធរមូលដ្ឋានពួកគេស្នើរដ្ឋាភិបាលកាត់ជ្រៀតដីឲ្យពលរដ្ឋទៅតាមស្ថានភាពជាក់ស្ដែងព្រោះកន្លងទៅរដ្ឋាភិបាលតែងតែកាត់ជ្រៀតដីតំបន់ការពារទៅឲ្យក្រុមហ៊ុនឯកជនបានហើយថែមទាំងមានទំហំធំធេងជាងដីដែលពលរដ្ឋកំពុងអាស្រ័យផលនោះថែមទៀតផងចា៎នេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington បានលន់នឹងជាទីមត្រីក្រសួងអប់រំនិងមូលធិជាដៃគូសម្រាប់ការអភិវឌ្ឍសមត្ថភាពក្រុងចែកចាយកញ្ចប់សម្ភារៈអប់រំតាមផ្ទះចំនួន760,000កញ្ចប់សម្រាប់កុមារតូចៗដែលរងផលប៉ះពាល់ដោយសារវិបត្តិ COVID-19 នៅសប្តាហ៍នេះកញ្ចប់សម្ភារៈទាំងនេះរួមមានសៀវភៅពុម្ពសម្រាប់កុមារតាមវ័យនិងឯកសារស្វ័យសិក្សាដើម្បីពង្រឹងអំណាចសំណេរនិងគណវិជ្ជាដែលមាតាបិតាអាចប្រើប្រាស់ដើម្បីជួយគ្រប់គ្រងដល់ការសិក្សារបស់កូនៗនៅផ្ទះកញ្ចប់ចំនួនសម្ភារៈរៀនសូត្ររបស់កុមារនេះនឹងចែកចាយដល់កុមារសម្រាប់ថ្នាក់ទី1និងថ្នាក់ទី2នៅសាលាបឋមសិក្សារដ្ឋទាំងអស់ចំនួនជាង 7,000 សាលានៅទូទាំង25រាជធានីខេត្តបន្ថែមពីនេះក្រសួងនឹងរៀបចំឯកសារសម្រាប់សិស្សនិយាយភាសាដើមភាគតិចចំនួន 5,000 អ្នកបន្ថែមទៀតនៅខេត្តតំបន់ភាគឦសានដើម្បីជួយឲ្យពួកគេអាចសិក្សាដោយប្រើប្រាស់ភាសាផ្ទាល់ខ្លួនបានផងដែរសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំកាលពីថ្ងៃទី28ខែកញ្ញាឲ្យដឹងថាសាលារៀនភាគច្រើនកំពុងប្រើប្រាស់វិធីសាស្ត្រសិក្សាបែបចម្រុះដែលបញ្ចូលការសិក្សាផ្ទាល់ជាមួយនឹងការសិក្សាតាមផ្ទះកញ្ចប់សម្ភារៈសិក្សាតាមផ្ទះទាំងនេះដើម្បីគ្រប់គ្រងដល់កុមាររៀនផ្ទាល់ក្នុងថ្នាក់រៀនផងនិងនៅតាមផ្ទះផងដោយបានសម្រិតសម្រាំងឲ្យងាយសិក្សាហើយមានប្រសិទ្ធភាពនៅគ្រប់ស្ថានភាពទាំងអស់គម្រោងកម្មវិធីទាំងនេះចាប់ផ្ដើមតាំងពីឆ្នាំ2018ហើយបន្តរហូតដល់ខែមិថុនាឆ្នាំ2023ដែលមានទឹកប្រាក់សរុបប្រមាណ32,000,000 ដុល្លារមូលនិធិជាដៃគូសម្រាប់ការអភិវឌ្ឍសមត្ថភាពគឺជាកិច្ចសហការរវាងក្រសួងអប់រំជាមួយសហភាពអឺរ៉ុបមូលនិធិសហប្រជាជាតិដើម្បីកុមារទីភ្នាក់ងារសហរដ្ឋអាមេរិកដើម្បីការអភិវឌ្ឍអន្តរជាតិទីភ្នាក់ងារសហប្រតិបត្តិការអភិវឌ្ឍស៊ុយអែតនិងភាពជាដៃគូសកលសម្រាប់ការអប់រំបានលោកនាងជាទីមេត្រីលោកនាងក៏អាចស្ដាប់ការផ្សាយវិទ្យុអាស៊ីសេរីដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9940 kHz ឬស្មើនឹងកម្ពស់30ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ឬស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHzឬស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបានលោកនាងជាទីមេត្រីប្រជាប្រដ្ឋក្នុងក្រមអ្នកស្រឡាញ់បរិស្ថានជំរុញដល់អាជ្ញាធរមូលដ្ឋាននិងក្រសួងពាក់ព័ន្ធចាត់វិធានការលើក្រុមហ៊ុនចិននិងក្រុមហ៊ុនវៀតណាមដែលបានខុបខិតជាមួយអ្នកមានអំណាចបានកំពុងធ្វើអាជីវកម្មថ្មភ្នំនៅតំបន់ភ្នំតាក្រៀមខេត្តបាត់ដំបងអ្នកភូមិថាចាប់តាំងពីមានវត្តមានក្រុមហ៊ុនចូលធ្វើអាជីវកម្មកន្លងមកនេះប្រជាប្រមូលដ្ឋានរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរលើពីនេះធនធានសម្បត្តិធម្មជាតិព្រៃឈើនិងតំបន់ភ្នំរងការបំផ្លិចបំផ្លាញនិងបាត់បង់រូបរាងក្នុងរយៈពេលដ៏ខ្លីខាងមុខនេះបានពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេមដិតរាយការណ៍ព័ត៌មាននេះតំបន់ភ្នំតាក្រៀមខេត្តបាត់ដំបងដែលមានរមណីយដ្ឋានទេសចរធម្មជាតិមានព្រៃឈើតូចធំមានភ្នំជាជួរនឹងមានទេសភាពបលុបបៃតងដ៏ស្រស់ត្រកាលអ្នកស្រុកបាត់ណន់ថាទិដ្ឋភាពអស់ទាំងនេះបានបាត់រូបរាងជាបណ្ដាបណ្ដាហើយដោយសារតែក្រុមហ៊ុនចិននិងវៀតណាមធ្វើអាជីវកម្មថ្មភ្នំរំលាយភ្នំដើម្បីយកថ្មម៉ាបនិងថ្មកែវជារៀងរាល់ថ្ងៃអ្នកភូមិចាត់ទុកទង្វើអាជីវកម្មក្រុមហ៊ុនទាំងនេះថាកំពុងបំផ្លាញធនធានធម្មជាតិនិងធ្វើឲ្យបាត់បង់អត្តសញ្ញាណភូមិកំណើតពលរដ្ឋម្នាក់រស់នៅភូមិប៉ោយស្វាយឃុំតាក្រៀមស្រុកបណ្ណន់លោកជាសរិនប្រាប់បទយុអាស៊ីសេរីកាលពីថ្ងៃទី28កញ្ញាថាក្រុមហ៊ុនចិននិងវៀតណាមដែលកំពុងធ្វើអាជីវកម្មថ្មភ្នំនេះមានឥទ្ធិពលដោយសារតែមានអាជ្ញាធរកាងការពារពីក្រោយហើយអាជ្ញាធរទាំងនោះបានទទួលផលប្រយោជន៍ពីក្រុមហ៊ុនលោកបន្តថាចាប់តាំងពីក្រុមហ៊ុនទាំងនេះមកធ្វើអាជីវកម្មជាង10ឆ្នាំកន្លងមកនេះប្រជាពលរដ្ឋរស់នៅទាំងទុកលំបាកលើពីនេះបង្កផលប៉ះពាល់ដល់បរិស្ថានបំផ្លាញធនធានព្រៃឈើតូចធំនិងរំលាយភ្នំជាដើមដោយតែក្នុងចិត្តវាជាទាំងអស់ដែរព្រោះយើងមិនហ៊ានងើបណាគ្រូវាអត់មានបង្ហាយអីដល់រងមាំអញ្ចឹងណាតែកាលណាយើងនិយាយការពិតពីច្រើនជាគុកខ្លាចអញ្ចឹងឯង
សោកស្ដាយដែរព្រោះអីភ្នំមកនេះមិនមែនទឹករាប់ម៉ឺនឆ្នាំទេវារាប់លានឆ្នាំហើយតែយើងដឹងក្តីមកឃើញភ្នំចេះតែស្ដាយព្រោះអីសម្បត្តិអស់ហ្នឹងមិនងាយធ្វើកើតវិញទេតែអស់ហើយហ្នឹងវាត្រូវបាត់បង់ក្មេងក្រោយលែងស្គាល់ហើយប្រជាពលរដ្ឋឲ្យដឹងទៀតថាក្រុមហ៊ុនដែលធ្វើអាជីវកម្មជាង10ឆ្នាំកន្លងមករួមមានក្រុមហ៊ុនហេងឆាត Construction ក្រុមហ៊ុនលឹមមេងគ្រប់ក្រុមហ៊ុនតាំងថៃឡុងនិងក្រុមហ៊ុនធីឡុងកំពុងធ្វើអាជីវកម្មយកកំទេចថ្មស្ទើរតែរលីងភ្នំតាក្រៀបទាំងមូលដោយគ្មានការទប់ស្កាត់ពីអាជ្ញាធរឡើយប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានសង្ស័យថាក្រុមហ៊ុនទាំងនេះមិនមានអាជ្ញាប័ណ្ណស្របច្បាប់ឡើយដោយពួកគេសំអាងថាការធ្វើអាជីវកម្មកន្លងមកនេះអាជ្ញាធរមូលដ្ឋាននិងក្រុមហ៊ុនព្យាយាមលាក់បាំងព័ត៌មាននិងមិនបានគិតគូរពីសុខុមាលភាពរបស់ប្រជាពលរដ្ឋនោះទេលោកជាសិរិនអះអាងថាអ្នកភូមិតែងតែដាក់ញត្តិដើម្បីឲ្យអាជ្ញាធរបញ្ឈប់អាជីវកម្មថ្មភ្នំទាំងនេះប៉ុន្តែមន្ត្រីពាក់ព័ន្ធមិនបានឆ្លើយតបនិងពុំមានវិធានការជាក់លាក់ណាមួយឡើយលើបញ្ហាអស់ទាំងនេះលើពីនេះទៀតលោកថាក៏ឡោមមករាល់សកម្មភាពរបស់ប្រជាពលរដ្ឋនិងក្រុមអ្នកការពារបរិស្ថានចុះថតផ្តិតយករូបភាពនៅតំបន់ភ្នំតាក្រៀមអាជ្ញាធរមានទាំងកងកម្លាំងប្រដាប់អាវុធតែងតែគម្រាមកំហែងធ្វើទុកបុកម្នេញនិងចាប់ដាក់គុកគំនិនស្រដៀងគ្នានេះដែរប្រជាពលរដ្ឋរស់នៅភូមិតាង៉ែនឃុំតាក្រៀមលោកឌឿនសាវ៉េតសោកស្ដាយធនធានធម្មជាតិដែលត្រូវបានក្រុមហ៊ុនចិននិងវៀតណាមខុបខិតគ្នាជាមួយនឹងអ្នកមានអំណាចធ្វើអាជីវកម្មថ្មដោយសេរីលោកបន្តថាតំបន់ភ្នំតាក្រៀមជាកន្លែងដែលប្រជាពលរដ្ឋរាប់រយគ្រួសារអាចរកប្រាក់កម្រៃបានប្រមាណ1លានរៀលក្នុងមួយគ្រួសារតាមរយៈការដើរដកផ្សិតជីកទំពាំងនិងបេះស្លឹកព្រិចលក់ក្រៅពីមុខរបរធ្វើស្រែចម្ការរបស់ពួកគាត់លើសពីនេះទៀតលោកបារម្ភថាតំបន់ភ្នំតាក្រៀមនឹងបាត់រូបរាងក្នុងរយៈពេលដ៏ខ្លីខាងមុខប្រសិនបើអាជ្ញាធរនិងក្រសួងពាក់ព័ន្ធមិនមានវិធានការទប់ស្កាត់និងបញ្ឈប់ក្រុមហ៊ុនដែលកំពុងធ្វើអាជីវកម្មនោះទេអ្នកនឹងខ្លួនបាញ់លើខ្លួនហើយចង់ថាបាទពូចង់ខេកហ្នឹងតែបរមនឹងខោហើយអស់ធម្មជាតិបាទបានត្រឹមឈួរមើលឈួរមើលក៏បរមដាក់អស់ហើយជន់មានអីបាទឈួរអស់ដៃមើលហ្នឹងណាឆ្លលរបស់ធម្មជាតិនឹងឲ្យខ្លួនចៅដឹងឮក្រោយវិញវត្តជូអាស៊ីស្រីនៅពុំតាន់អាចសុំការបកស្រាយអំពីរឿងនេះពីអភិបាលខេត្តបាត់ដំបងលោកងួនរតនៈនិងតំណាងក្រុមហ៊ុនបានឡើយនៅថ្ងៃទី28ខែកញ្ញាប៉ុន្តែអភិបាលរងនិងអ្នកនាំពាក្យសាលាខេត្តបាត់ដំបងលោកសឿមប៊ុនរិទ្ធមានប្រសាសន៍ថាក្រុមហ៊ុនដែលធ្វើអាជីវកម្មនៅតំបន់ភ្នំតាក្រៀមមានអាជ្ញាប័ណ្ណត្រឹមត្រូវនិងបានធ្វើការវាយតម្លៃផលប៉ះពាល់ច្បាស់លាស់លោកទទួលស្គាល់ថាការធ្វើអាជីវកម្មថ្មភ្នំកន្លងមកនេះបានបង្កផលប៉ះពាល់ដល់បរិស្ថាននិងការរស់នៅរបស់ប្រជាពលរដ្ឋតែលោកហាងថាអាជ្ញាធរមូលដ្ឋានមិនបានប្រងើយកន្តើយចំពោះក្តីកង្វល់របស់ប្រជាពលរដ្ឋឡើយចំណែកផលប៉ះពាល់បរិស្ថាននិងសង្គមវិញអ្នកនាំពាក្យរូបនេះថាក្រុមហ៊ុននឹងស្ដារធនធានធម្មជាតិនិងបរិស្ថានឡើងវិញក៏ឡងមកគឺធ្លាប់មានអាជ្ញាធរយើងបានចុះទៅសិក្សាបញ្ហានឹងដែរព័ន្ធជីវរដ្ឋអូនស្អែហ្នឹងហើយយើងក៏បានខិតខំណែនាំទៅយកធ្វើអាជីវកម្មដែលមានការអនុញ្ញាតការធ្វើអ្វីមួយវាតែងតែមានផលប៉ះពាល់នៅលើតំបន់មូលដ្ឋាននោះគឺសំខាន់ក្រុមហ៊ុនត្រូវតែធ្វើម៉េចសិក្សាលទ្ធភាពម៉េចដើម្បីការពារបរិស្ថានការពារការរស់នៅបងប្អូនជីវរដ្ឋគឺបើការអបដែលធ្វើអាជីវកម្មរបស់ខ្លួនមាននិរន្តរភាពទៅបានទោះជាយ៉ាងណាប្រធានផ្នែកកម្មវិធីសិក្សាស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាហៅកាត់ថា CYN លោកហេងកំហុងយល់ថាអាជ្ញាធរមូលដ្ឋានគួរតែមានការស៊ើបអង្កេតលើក្រុមហ៊ុនដែលកំពុងធ្វើអាជីវកម្មទោះបីជាក្រុមហ៊ុនទាំងនោះមានអាជ្ញាប័ណ្ណត្រឹមត្រូវយ៉ាងណាក្ដីលោកបន្តថាក្រោយការបញ្ចប់អាជីវកម្មថ្មភ្នំនេះក្រុមហ៊ុនមិនអាចស្ដារធនធានសម្បត្តិធម្មជាតិប្រៃឈើឲ្យបានស្រស់បំព្រងស្អាតដូចដើមវិញនោះឡើយលោកជំរុញឲ្យអាជ្ញាធរមូលដ្ឋាននិងក្រសួងពាក់ព័ន្ធគួរពិចារណាលើក្រុមហ៊ុនដែលកំពុងធ្វើអាជីវកម្មដើម្បីធានាឲ្យធនធានសម្បត្តិធម្មជាតិមិនទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរបន្ថែមទៀតនិងកុំឲ្យប្រជាពលរដ្ឋមានក្តីកង្វល់អំពីរឿងនេះ
ខ្ញុំយល់ថាมันអាចធ្វើឲ្យភ្នំមួយដែលបាត់បង់ទៅហើយអាចកើតឡើងវិញបានទេបាទពីព្រោះអីភ្នំគឺជាធនធានកម្រហើយក៏มันអាចបដោះបានដោយស្វ័យជើងទាដែរបាទខ្ញុំបារម្ភថាថាតើក្រុមហ៊ុនទាំងអស់នោះនឹងបានអនុវត្តត្រូវស្តង់ដារបច្ចេកទេសដែលបានព្រមព្រៀងគ្នាឬទេការភាពស្របច្បាប់តែម្យ៉ាងมันទាន់អាចបណ្ដោយឲ្យក្រុមហ៊ុនមួយធ្វើការអភិវឌ្ឍដោយឯករាជ្យបានទេគឺត្រូវតែមានការអនុវត្តតាមស្តង់ដារបច្ចេកទេសដែលបានកំណត់ដោយភាគីរដ្ឋឬក៏កំណត់ទៅតាមបទដ្ឋានស្តង់ដារច្បាប់ជាតិតំបន់ភ្នំនៅស្រុកបាណន់មានភ្នំចំនួន31ជាភ្នំដែលមានទេសចរប្រវត្តិសាស្ត្រប្រាសាទបុរាណនិងធនធានធម្មជាតិដ៏សម្បូរបែបប៉ុន្តែតំបន់ភ្នំទេសចរប្រវត្តិសាស្ត្រមួយចំនួនដូចជាភ្នំគល់ជាដើមត្រូវបានរលាយដោយសារក្រុមហ៊ុនចិនធ្វើអាជីវកម្មយកថ្មមករីឯតំបន់ភ្នំទេសចរប្រាសាទបុរាណផ្សេងទៀតនិងភ្នំដែលគេកំពុងជីកកោះកកាយស្ទើរតែបាត់រូបរាងហើយនោះរួមមានភ្នំតាក្រៀមភ្នំថ្មក្រហមភ្នំអនសែភ្នំពើយស្វាយភ្នំពពូលភ្នំតាត្រងោលនិងភ្នំគល់ជាដើមអ្នកស្រុកបាណន់ចាត់ទុកភ្នំទាំងនេះដែលជានិមិត្តរូបសម្រាប់ស្រុកកំណើតរបស់ពួកគាត់កំពុងឈានទៅរកការបាត់បង់រូបរាងទាំងស្រុងស្របពេលដែលម្ចាស់ក្រុមហ៊ុនសុទ្ធតែមានឥទ្ធិពលខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបានលើនៅនាងជាទីមេត្រីសមាជិកខេត្តប្រសែនុបានបង្ក្រាបបទល្មើសគ្រឿងញៀនហើយបានខកខ្លួនជនសង្ស័យជនជាតិចិន6នាក់ព្រមទាំងបានដកហូតគ្រឿងញៀននិងវត្ថុតាងមួយចំនួនបច្ចុប្បន្នជនសង្ស័យទាំង6នាក់នេះត្រូវបានសមាជិកបញ្ជូនមកស្នងការដ្ឋាននគរបាលខេត្តប្រសែនុដើម្បីអនុវត្តនីតិវិធីបន្តគេហៅទំព័រនគរបាលខេត្តប្រសែនុបានដកស្រង់សម្ដីស្នងការនគរបាលខេត្តប្រសែនុលោកឧត្តមសនីតោជុណរិនកាលពីថ្ងៃទី28ខែកញ្ញាឲ្យដឹងថាកម្លាំងជំនាញប្រឆាំងគ្រឿងញៀនស្នងការដ្ឋាននគរបាលខេត្តបានសហការជាមួយកងកម្លាំងជំនាញមន្ទីរប្រឆាំងគ្រឿងញៀនបានប្រតិបត្តិការបង្ក្រាបបទល្មើសគ្រឿងញៀននេះរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី26ដល់ថ្ងៃទី27ខែកញ្ញានៅចំណុចសង្កាត់ទី2និងសង្កាត់4ក្រុងបសេនុជនសង្ស័យទាំង6នាក់នេះមានម្នាក់ជាស្ត្រីដែលមានអាយុចន្លោះពី29ឆ្នាំដល់49ឆ្នាំអាជ្ញាធរក៏បានដកហូតវត្ថុតាមមួយចំនួនក្នុងនោះរួមមានថ្នាំយានកេតាមីនទម្ងន់ជិត400ក្រាមថ្នាំយានតកកទម្ងន់ជិត500ក្រាមកញ្ឆាក្រៀមចំនួន2កញ្ចប់រថយន្ត2គ្រឿងព្រមទាំងទូរស័ព្ទដៃ10គ្រឿងផងដែរបានលើនាងជាទីមន្ត្រីមន្ត្រីវិជ្ជាសនិងមន្ត្រីអង្គការសង្គមស៊ីវិលថាកម្ពុជានៅតែមានករណីឆ្លង COVID-19 ច្រើនដោយសារតែវ៉ាក់សាំងការជំងឺនេះនៅមានប្រសិទ្ធភាពទាបខ្លាំងហើយការដែលមន្ត្រីមិនទាន់ផ្លាស់ប្តូរវិធីសាស្ត្រថ្មីស្ដីពីវិធានការបង្ការស្របពេលដែលបរិវត្តទូទៅនៅតែធ្វើប្រហែសនឹងជំងឺនេះបានពីរដ្ឋធានីវ៉ាស៊ីនតោនលោកមុនណារ៉េតរាយការណ៍ព័ត៌មាននេះក្នុងចំណោមប្រទេសអាស៊ានទាំង10មានតែប្រទេសកម្ពុជាមួយប៉ុណ្ណោះដែលបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនប្រជាពលរដ្ឋបានច្រើនជាងគេបងអស់ក៏ប៉ុន្តែអត្រានៃការឆ្លងជំងឺនេះមិនថមថយនោះឡើយគិតមកត្រឹមថ្ងៃទី27ខែកញ្ញាពលរដ្ឋខ្មែរជាង13លាននាក់បានចាក់វ៉ាក់សាំងដូសទី1និងជិត11លាននាក់បានចាក់រួចដូសទី2និងជិត1លាននាក់បានចាក់ដូសទី3ដែលជាដូសជំរុញយុទ្ធនាការចាក់វ៉ាក់សាំងដំបូងចាប់ផ្ដើមនៅខែកុម្ភៈពលគឺកាលពី7ខែមុននឹងយុទ្ធនាការចាក់ដូសជំរុញដែលជាដូសទី3បានចាប់ផ្ដើមកាលពីចុងខែសីហាជារួមពលរដ្ឋខ្មែរជាង 90% បានទទួលវ៉ាក់សាំងបង្ការជំងឺនេះក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺនៅក្នុងរយៈពេល30ថ្ងៃនៃយុទ្ធនាការចាក់វ៉ាក់សាំងដូសទី3ដែលជាដូសជំរុញនោះអត្រានៃអ្នកឆ្លងជំងឺនេះបានកើនឡើងទ្វេដងកាលពីចុងខែសីហាអ្នកឆ្លងជាមធ្យមមានប្រមាណ450នាក់នៅក្នុងមួយថ្ងៃក៏ប៉ុន្តែឥឡូវនេះអ្នកឆ្លងកើនឡើងដល់ទៅជាង800នាក់នៅក្នុងមួយថ្ងៃចំនួនអ្នកស្លាប់ដោយសារជំងឺនេះបានកើនឡើងដល់ទៅ22នាក់ជាមធ្យមប្រចាំថ្ងៃប្រការនេះធ្វើឲ្យមជ្ឈដ្ឋានទូទៅចោទជាសំណួរថាបើកម្ពុជាបានចាក់វ៉ាក់សាំងស្ទើរតែ 100% ចុះមូលហេតុអ្វីបានជាអត្រានៃអ្នកឆ្លងនិងអ្នកស្លាប់នៅតែកើនឡើងខ្ពស់បែបនេះអ្នកជំនាញវេជ្ជសាស្ត្រថាមូលហេតុចម្បងនៃបញ្ហានេះគឺមកពីប្រសិទ្ធភាពវ៉ាក់សាំងបង្ការជំងឺ COVID-19 នេះឯងក្នុងចំណោមវ៉ាក់សាំងដែលកម្ពុជាទិញជិត30លានដូសគិតជាទឹកប្រាក់ប្រមាណ300លានដុល្លារគឺជាវ៉ាក់សាំងរបស់ប្រទេសចិនឈ្មោះ Sinovac អង្គការសុខភាពពិភពលោកឬ WHO រកឃើញកាលពីដើមខែកញ្ញាថាវ៉ាក់សាំង Sinovac នេះតាមពីសោតនៅប្រទេសប្រេស៊ីលមានប្រសិទ្ធភាពតែ 51% តែប៉ុណ្ណោះប្រឆាំងនឹងការឆ្លងជំងឺ COVID-19 និងមានប្រសិទ្ធភាពក្រោម 50% ក្នុងការទប់ទល់នឹងការឆ្លងមេរោគបំផ្លាញថ្មីអសតការីខ្មែរអូស្ត្រាលីលោកលឹមសួរថានៅពេលដែលវ៉ាក់សាំងចិននេះមានប្រសិទ្ធភាពទាបស្រាប់ទៅហើយនោះក្រោយចាក់កាន់តែយូរ
ប្រសិទ្ធភាពនេះកាន់តែធ្លាក់ចុះទាបខ្លាំងថែមទៀតបើតាមអតិទេអូស្ត្រាលីនេះខ្ញុំស្ដាប់ប្រហែលខែមុនគាត់ថាវ៉ាក់សីនវ៉ាក់សីនហ្វាម4ខែក្រោយមកវាចុះរហូតដល់ 40% ចុះទាបមែនតើណាឡើយវាអាចធ្វើឲ្យប្រព័ន្ធការពារខ្លួនយើងវាមិនខ្លាំងទប់ទល់នឹងមេរោគអាដែលតាក្រោយនេះឡើយវាអាចនៅតែបញ្ហាណាក្រៅពីវ៉ាក់សាំងមានប្រសិទ្ធភាពទាបនេះកម្ពុជានៅខ្វះព័ត៌មានផ្នែកវិទ្យាសាស្ត្រនិងវេជ្ជសាស្ត្រអំពីប្រសិទ្ធភាពនៃវិធានការបង្ការជំងឺនេះព័ត៌មានដែលខ្វះនោះរួមមានថាតើប្រជាពលរដ្ឋដែលឆ្លងជំងឺនេះប្រមាណភាគរយជាអ្នកបានចាក់វ៉ាក់សាំងរួចតើអ្នកស្លាប់ដោយសារជំងឺ COVID-19 ធ្លាប់បានទទួលវ៉ាក់សាំងបង្ការជំងឺនេះដែរឬយ៉ាងណាតើវិធានការបង្ការជំងឺ COVID-19 រួមមានវិធានការ3កុំនិង3ការពារមានប្រសិទ្ធភាពកម្រិតណាគ្មានសេចក្តីរាយការណ៍ណាមួយថាក្រសួងសុខាភិបាលបានសិក្សាឬក៏បង្ហាញព័ត៌មានទាំងនេះនោះឡើយជាងនេះទៅទៀតចាប់តាំងពីចុងខែសីហាក្រសួងសុខាភិបាលលែងផ្សព្វផ្សាយតួលេខអ្នកឆ្លងមេរោគបំផ្លាញថ្មីប្រភេទ Delta តទៅទៀតហើយនិងគ្មានការបញ្ជាក់មូលហេតុអ្វីនោះឡើយប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យថាកង្វះព័ត៌មានទាំងនេះធ្វើឲ្យប្រជាពលរដ្ឋមិនដឹងអំពីប្រភពច្បាស់លាស់នៃការឆ្លងនិងពិបាកនៅក្នុងការចូលរួមដើម្បីទប់ស្កាត់ការរាតត្បាតនេះលោកសនជ័យថាអាជ្ញាធរពាក់ព័ន្ធគួរធ្វើអ្វីដែលថ្មីនិងមានប្រសិទ្ធភាពជាងនេះគឺតាមរយៈពេលវែងក្រសួងសុខាភិបាលគួរតែមានការបង្ហាញតើអ្វីជាដើមចមនៃការឆ្លងគួរយកមូលដ្ឋាននៃវិធានការ3កុំ3ការពារនឹងយកមកស្ទៀងផ្ដាត់ជាមួយនឹងអ្នកដែលឆ្លងនឹងមកវិញផ្ទៃប្រហែលក្នុងការពាក់ម៉ាស់ឬមួយអាចថាផ្លត់ស្នៀតនៅក្នុងការជួបជុំណាមួយដូចជាការផឹកស៊ីអីជាដើមកន្លងមកមន្ត្រីក្រសួងសុខាភិបាលនិងមន្ត្រីរដ្ឋាភិបាលមិនដែលនិយាយអំពីប្រសិទ្ធភាពទៀបនៃវ៉ាក់សាំងចិននេះទេពួកគេមានតែបង្ខំឲ្យប្រជាពលរដ្ឋនាំគ្នាទៅចាក់វ៉ាក់សាំងនិងព្រមានបញ្ឈប់ពីការងារជាដើមបើមិនព្រមចាក់វ៉ាក់សាំងនេះក្នុងពេលជាមួយគ្នានេះពួកគាត់ច្រើនតែទម្លាក់កំហុសនៃការឆ្លងរីករាលដាលខ្លាំងនេះទៅលើប្រជាពលរដ្ឋដែលពួកគាត់អះអាងថាមិនបានចូលរួមអនុវត្តវិធានការរដ្ឋបាលនិងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនក៏ប៉ុន្តែថ្មីនេះរដ្ឋាភិបាលបានឲ្យបើកសាលារៀននៅទូទាំងប្រទេសឡើងវិញនិងបណ្ដោយឲ្យប្រជាពលរដ្ឋពពាក់ពពូនគ្នានៅតាមទីវត្តអារាមនៅក្នុងពិធីកាន់បិណ្ឌប្រហែលជាដោយសារតែជឿជាក់ទៅលើវ៉ាក់សាំងចិនដែលបានចាក់ស្រោចពេញផ្ទៃប្រទេសនោះតាល់តែសិស្សសាលាជាច្រើនអ្នកឆ្លងជំងឺនេះទៅរដ្ឋាភិបាលបិទសាលារៀនមួយចំនួនវិញនិងក្រោយប្រសង់នឹងអ្នកទៅវត្តជាច្រើនឆ្លងជំងឺនេះទៅរដ្ឋាភិបាលបញ្ជាឲ្យផ្អាកពិធីកាន់បិណ្ឌតាមវត្តអារាមនៅទូទាំងប្រទេសក្រោយឆ្លោះឆ្លួយរួចហើយទើបលោកនាយរដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់ថាលោកធ្វេសប្រហែសដែលអនុញ្ញាតឲ្យរៀបចំពិធីបុណ្យភ្ជុំបិណ្ឌនៅឆ្នាំនេះដែលបណ្ដាលឲ្យផ្ទុះរាតត្បាតជំងឺ COVID-19 នៅតាមវត្តអារាមបែបនេះបើទោះបីជាវិបត្តិនៃជំងឺ COVID-19 បានកើតឡើងជិត2ឆ្នាំទៅហើយក្តីក៏ការយល់ដឹងអំពីជំងឺនេះនៅមានកម្រិតនៅឡើយដែលធ្វើឲ្យប្រជាពលរដ្ឋជាច្រើននៅតែមិនអាចត្រៀមខ្លួនដើម្បីបង្ការជំងឺនេះបានប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអ៊ូចវុធីថាកំថាឡាយតេរីសាមញ្ញដែលនៅតែមិនសូវយល់ដឹងអំពីបញ្ហានេះសូម្បីតែមន្ត្រីវេជ្ជសាស្ត្រក៏នៅតែមានភាពឆក់ល្វែងច្រើនដែរលោកថាអ្នកខ្លះមិនដឹងថាខ្លួនមានឬក៏គ្មានប្រព័ន្ធភាពស៊ាំប្រឆាំងនឹងជំងឺ COVID-19 ឬក៏យ៉ាងណានោះឡើយហើយចេះតែនាំគ្នាទៅចាក់វ៉ាក់សាំងបង្ការជំងឺនេះទាំងព្រាវដែលនាំឲ្យគ្រោះថ្នាក់ជាច្រើនគាត់មានជំងឺកូវីដហើយគាត់ទៅចាក់កន្លែងហ្នឹងហើយវាស្មើនឹងសូន្យហើយជំងឺហ្នឹងវានៅតែរាលដាលហើយវានៅតែប្រឆាំងគ្នានៅនឹងហើយអ្នកខ្លះខ្សោយទៅអាចនឹងស្លាប់គ្រូពេទ្យមួយចំនួនស្លាប់រយៈដំបូងហ្នឹងសើគ្រូពេទ្យធំធំទៀតសូម្បីតែខ្លួនឯងជាដុកទ័រហ្នឹងនៅតែធ្វើប្រហែសហើយស្លាប់ទៀតវត្តជូអាស៊ីសរៃមិនអាចសុំការបំភ្លឺជំរឿងនេះពីអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអៅវ៉ាន់ឌីនបានទេក៏ប៉ុន្តែកន្លងមកក្រសួងសុខាភិបាលមិនដែលចេញសេចក្តីរាយការណ៍ណាមួយអំពីប្រសិទ្ធភាពឬក៏ផលប៉ះពាល់របស់វ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ចិននោះឡើយក្រសួងសុខាភិបាលបានត្រឹមតែផ្សព្វផ្សាយបន្តសាររបស់អង្គការសុខភាពពិភពលោកដែលលើកទឹកចិត្តឲ្យប្រជាពលរដ្ឋនាំគ្នាទៅចាក់វ៉ាក់សាំងដែលអង្គការសុខភាពពិភពលោកទទួលស្គាល់ឲ្យបានគ្រប់គ្នាតាមដែលអាចធ្វើទៅបានអង្គការសុខភាពពិភពលោកបានទទួលស្គាល់វ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួន6មុខ2មុខជាវ៉ាក់សាំងចិននិង4មុខទៀតជាវ៉ាក់សាំងអាមេរិកនិងអង់គ្លេសនៅក្នុងចំណោមវ៉ាក់សាំងទាំងនេះវ៉ាក់សាំងអាមេរិកនិងអង់គ្លេសមានប្រសិទ្ធភាពលើសពី 80% ក្នុងការបង្ការជំងឺ COVID-19 រួមទាំងមេរោគបំផ្លាញថ្មីផងអសតការីខ្មែរអូស្ត្រាលីលោកលឹមសួរថាបើអាចធ្វើទៅបានរដ្ឋាភិបាលកម្ពុជាគួរតែរិះរកគ្រប់មធ្យោបាយដើម្បីទិញវ៉ាក់សាំងអាមេរិកឬអង់គ្លេសដែលមានគុណភាពប្រសើរជាងវ៉ាក់សាំងចិនដើម្បីចាក់ជូនប្រជាពលរដ្ឋខ្មែរជាដូសជំរុញជាជាងពឹងតែលើវ៉ាក់សាំងចិនមួយមុខ
វត្តជូអាស៊ីសរៃមិនទាន់អាចសុំការបំភ្លឺពីអ្នកណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផានជុំវិញជំហររបស់រដ្ឋាភិបាលកម្ពុជារឿងទិញវ៉ាក់សាំងអាមេរិកឬអង់គ្លេសនេះបាននៅឡើយទេបើទោះបីជាយ៉ាងនេះក្តីអ្នកខ្លាំមើលសង្គមធ្លាប់លើកឡើងថាដោយសារតែរបបនយោបាយនៅកម្ពុជាជាពិសេសការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញប្រជាធិបតេយ្យនិងការងាកខ្លាំងទៅរកចិនកុម្មុយនីសជាខ្នងបង្អែកគ្រប់យ៉ាងប្រទេសកម្ពុជាអាចពិបាកនៅក្នុងការទិញវ៉ាក់សាំងពីប្រទេសប្រជាធិបតេយ្យសេរីដូចជាអង់គ្លេសឬក៏សហរដ្ឋអាមេរិកបើទោះបីជាមានប្រាក់ទិញក៏ដោយខ្ញុំបាទឈ្មោះណារ៉េត វិទ្យុអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោនបានលោកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយ